វាគេរត់លេងបាទតតជិះជិះយ៉ាស្វាយវាគ្រួហើយអាបានជ័យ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 អេឡាអេបាត់បាត់មានមួយទៀតទៅណាបាទទៅហ៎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 ទៅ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 មកមកអាយមិនរត់លេងគេទេទៅអេចុះអូវេអេចានអត់ជិះលេងគេបាត់អាគេគេមិនស្ទៀងទៅណាបានជុះជុះមកអូហៀអឺអូអូអត់ទេអរណាស់ហឺមកកខ្លោអឺសារោមឆ្កែអូយយ៉ាទៅយ៉ាទៅនេះកាយខាងខាងខាងតាមហ្នឹងរត់ទៅហ៊ូអេគោអានេះលលៀមមកលៀងមកបងលៀងខ្លាំងវត្តកោះឡោឥឡូវនេះរៀងស្រាក់ហើយខ្ញុំនឹកឃើញខ្ញុំអត់ចេញមកថតឥឡូវនេះជិះថតរួយថតលេងអត់ឲ្យបាំងទូរស័ព្ទផងថតលេងណាអាតិចអត់ឆ្កែឆ្កែ3បាត់ទៅណាមទៀតណាយ៉ាឆ្កែ3បាត់ទៅណាអស់មួយទុនលេប្រាំងអូសរោមឆ្កែហ៎ឯងវត្តកោះកឡងបងបាទស្វាយបាទខ្ញុំថតឲ្យបងប្អូនមើលម្ដងឲ្យវត្តកោះកឡងបានថាថ្ងៃមុនភ្លៀងតិចនេះភ្លៀងច្រើនតែដូចតែភ្លៀងតិចដែរព្រោះពេលពងភ្លៀងច្រើនខ្ញុំអត់បានថត
អទុនលេប្រាំងអទុនលេសាប់រៀងបើកថ្ងៃហ៎អេតើអានេះតាមទៅលោកមិនតាមលោកមកជុំខ្ញុំងប់តាមខ្ញុំធូបធូបChili, Chili, come on, come on, come on.លៀងធ្លាក់ឬយើងរស់រសាទឹកជាទឹកដីភ្លើងខ្យល់ពេលអត់ទឹកអត់ភ្លើងអត់ខ្យល់ហើយអត់រស់ស្ដាប់ខ្ញុំមកអីនេះអឺកាត់លៀងមកថឹងមកឆ្លមកវិញណាហ្នឹងស្វាយវត្តក៏ធ្លាក់ដែរមកបាទតាមលោកស្វាយធ្លាក់បងប្អូនកាយវាគិតត្រុំមិញសិតអារោមស្កាយអូទុនលេប្រាំងនេះសាលាវល័យសាលាវល័យធ្វើតាំងពីសម័យប្រាំងបងប្អូនសម័យប្រាំងមកអើអីគេគាត់គេគេចូលបបិខាលៀងរស់រស់វិញហើយតារស់ទៀតដល់មកទៀតដល់មកខាងហើយវាចូលភ្លៀងឡើងអស់ណាគឺងាប់ដែរឆ្នាំហ្នឹងឆ្នាំនេះឆ្នាំងាប់ខ្ទេចខ្ទីហ្មងយ៉ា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 ហេតុនេះតើតើបងប្អូនភ្លៀងធ្លាក់នៅវត្តកោះកឡោនៅស្រុកកោះកឡោមានភ្លៀង3ដងទាំងលើកហ្នឹងហើយភ្លៀងធ្លាក់3ដងលើកហ្នឹងហើយភ្លៀងកំពុងតែច្រើនខ្ញុំអត់ថតថតខ្ញុំថតអត់ទៅថតតែឯងរាំងហើយរាំងហើយនេះក៏ហើយបងប្អូនមើលឆ្កែក៏វាសុបាយចិត្តដែរទឹកនៅចកាខ្ញុំកំពុងឆ្នាំងលឺភ្លៀងបាន3មេដែរភ្លៀង3នេះសាលាបល័យលោកភ្លៀងបាន3មេដែរអញ្ចឹងសង្ឃឹមមករស់នេះទៅទៀតនេះទៅក្រោយបងប្អូនដីវត្តកោះឡ13ហិកតា13ហិកតាគឺថាអឺនោះហីងយំអើយហីងយំអើយហីងយំអើយអឺចាំមើលហីងយំអើយហីងយំអើយតែដល់យំក្រៅវត្តឬក្នុងវត្តមកលេឆ្លេខាងហៀ
Alright. Yes, let's go. Rear. Oh, okay. Wow. Dear. លឺហិញយំបងប្អូននៅមានកត់ទៀតនៅណាវាបានមកលុបនេះយងអរេលៀងមកប៉ះនេះរួចហើយលៀងមកប៉ះនេះរួចហើយអីណាដើមខ្ចាស់ខ្ចាស់នោះហ៎ឈើបាត់គេស្ពើនឹងយំក្នុងវត្តឬក្រៅវត្តហិញបងប្អូនហិញអេអត់មកស្កែបាយយ៉ាក់ក្នុងឆាប់កែសบายចិត្តបងប្អូនសบายចិត្តបានណាដែរលៀងលៀងមកមកមេធំដីឡើងនេះដែរតែរៀងខ្ញុំដើរថតបងប្អូនតែជាមួយលោកគ្រូចាត់ការបន្តឡោះបងប្អូនមើលទិដ្ឋភាពវត្តលេងណាខ្ញុំចាប់ផងវាយអីទៀតអីយ៉ាតែអដែងទឹកជោកាមេរ៉ាឡើងនេះឡើងឡើងឡើងអដែងផ្លងវាយទឹកជោលផ្លងវាយសង្ស័យខូចទូរស័ព្ទវត្តកោះឡនេះធំហ៎បងប្អូនដើរ3ហត់អីអញ្ចឹងពោះ13ហិកតាលេខសោយណាលោកអីលោកអ្នកលោកពងធ្វើកត់សម្រាប់លោកកូនទុយទុយគង់នៅហើយបាយទៅនោះវិញគឺសាលាបល័យបើចាប់ពីលើអាកាសវិញញ៉ាវត្តកោះឡនេះមិនជ័យទេអូទុនលេប្រាំងស្រះមួយទៀតបល័យកត់លោកទុដងបងកត់លោកសម្រាប់លោកមុនមកទៅដងគេលេអើរត់ដល់រត់ណាចាំមើលយប់ទៅនេះខ្ញុំដើរចាប់នឹងពិលឲ្យបងប្អូនមើលថាវាមានអីខ្លះតែយើងមិនមែនដើរឆ្លោះសัตว์យកអីទេព្រះអង្គធំនៅក្នុងព្រះអង្គធំហើយទូរស័ព្ទខ្ញុំដូចនេះបាទចូលទឹកអីបាទខ្ញុំអត់ទន់លេប្រាំងហើយនៅរស់វិញនេះនេះតាមផ្កាហ្នឹងតាមផ្កាស្អីគេទៅរស់ហើយរស់ហើយមែនណាអេគ្នានេះតាមផ្កាដូចជាកុំនោះនេះការនេះការវិបនអញ្ចឹងការនេះការទៅការអីទេនេះតនរិចទេនេះក្របទៅស្អាតមកទៅបើគេក្របមកអូនេះក្របក្របមកទៅស្លឹកក្របពេលដោយអដែងការអីក្របនេះការចាណា
ាវាពណ៌ស្វាយស្អាតក្អូបហ្នឹងដូចដូចថាដាំមុខព្រះអញ្ចឹងដូចលម្អលម្អព្រះសម្រាប់តាមពុទ្ធមាននេះមានអាដែងទឹកកៅស៊ីទៀតតាមញោមព្រះសម្មាសម្ពុទ្ធអរិយមេត្រីខាងក្រោយព្រះអង្គសត្វដាយមកតែកសបោសិរសម្បណ្ណោអេកុំស្អីកូនអេយូតំលេប្រាំមកណាមែនក៏ឡោទៅវិញហ្នឹងហើយគេចាប់ទៅទិដ្ឋភាពវត្តទិដ្ឋភាពអីបងប្អូនអស់នោះសាលាបល័យតាមណោតខ្វិតជាមួយខ្ញុំត្រូវមើលខ្វិតបងប្អូនអូខ្វិតហែជ្រុះខ្វិតខ្វិតបងប្អូនត្រូវមើលខ្វិតណាខ្វិតហែសៃជ្រុះខ្វិតដើមខ្លួននេះស្មាលាក់ដាំផ្កដៃទៅអូយកមកដាំដោយមិនប្រើឆ្នាំអីតលតតគាត់ដាំចោលតែចោល6ដើមរស់បាន5ដើមមក1ចុះខ្វិតជ្រុះច្រើនមែនខ្វិតទុំណាទុំទុំទុំមួយអូខ្វិតជ្រុះអស់បងប្អូនណាខ្វិតយ៉ាក់អញ្ចឹងកាមេរ៉ាខ្ញុំចូលទឹកវាស្អាតអូអូស្អីអស់ហើយណាបីញើខ្មៅអូជ្រុះឡើងនេះអស់ហើយជ្រុះឡើងគុំអរិសិនវ៉ៃគេណាហេសាឡាបាល័យវ៉ាចៃណែតិលេសពីមរែប៉ែប៉ែនៅក្នុងព្រះវត្តស្កាយណាតេតេតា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  Let's go អរតតតតតអ Good
បាត់អាគេគេបាត់លៀងហ្នឹងបានលៀងមានមន់មានអីទៀតទៅយោអាលសុំបងភ្លៀងនៅក្នុងវត្តភ្លៀងខ្លាំងហើយទៅរៀងអន់មិញតិចឯងតែឥឡូវខ្ញុំចាប់ដើមដើររស់ហ៊ីងក្នុងវត្តតែមិនយកទៅស្ងោយកទៅស្លមជូអីទេណានេះគ្រាន់តែដើររកដើម្បីថតញ៉ើទៅខាងអ្នកអភិរក្សតែមានហ៊ីងញ៉ើទៅដើររកហ៊ីងហ្នឹងដើររកហ៊ីងតែមើលតិចទៀតបានពីនេះតែមើលយប់ដល់ដើររកឃើញហ៎យប់វីដេអូនេះអាចចេញនៅយប់ហ៎ហ៊ីងហ៊ីងបងប្អូនដល់រហ៊ីងអូកុំកុំប្រាំយកទៅលេងអត់តន់ឃើញហ៊ីងវត្តនឹងបាត់តាណាអស់ហើយគេចាប់យកទៅអភិរក្សអស់ហើយទៅអេអរអេអរតែអូឃើញតែសัตว์វិញបងប្អូនឃើញតែសัตว์អត់ឃើញហ៊ីងហ៊ីងតិចទៀតមើលវារាំងភ្លៀងអត់វាមកទៅតែបានតែឃើញហ៊ីងមួយដល់លយហ่ะនេះបងប្អូនបានតែឃើញហ៊ីងមួយលយហើយដើររត់ឆ្លោះហ៊ីងហ៊ីងហងអែរែងចុះណ៎ណាអឺតាមដើររកអត់តើឃើញចេញទេបងប្អូននេះមើលនេះតិចចេញមកឡើងព្រាតឡាអូអានេះផងប៉ាវ៉ាអូយ៉ាបធោបធោលៀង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 នៅក្នុងវត្តក្នុងវត្តតែវាអត់ឃើញហ៊ីងអងដើររហ៊ីងហង
អងនៅទីណាអងអូមហារិចដល់បងប្អូនអើយមហារិចបានតែឃើញហ៊ីងមួយអីអត់ទោះដល់ឆ្លោះហ៊ីងដល់រស់ហ៊ីងមើលហើយគេយកទៅអភិរក្សអស់លីងហ្នឹងចាប់ហើយអានក្នុងវត្តរស់ហ៊ីងមួយអត់ឃើញចង់ស្ាយតែគេយកទៅអភិរក្សអស់មែនឃើញគិញគក់មួយក៏អត់ឃើញអូនេះនេះអូននេះនេះឃើញមួយតែមែនហ៊ីងឯងគិញគក់នេះគិញគក់គិញគក់គិញគក់លក់ឆ្នាំស្រែងឃើញតែបងគិញគក់លក់ឆ្នាំស្រែងនេះមែនហ៊ីងឯងគិញគក់លក់ឆ្នាំស្រែងអូនេះមិនទៀតអោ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 នេះនេះចាញ៉ាញ៉ាំដាច់ចាញ៉ាចាញ៉ាំដាច់ចាហេងហេងហេងយ៉ាចូលមកទៅលើប្រាំងអូខេអូម៉ាយអូខេអូខេអត់ឃើញទេអត់ឃើញទេឥឡូវពោដើររកបន្ថែមទៀតភ្លៀងបងប្អូនភ្លៀងតែនៅក្នុងវត្តអាយក្រៅវត្តអត់មានភ្លៀងទេតោរបស់ខ្ញុំនៅកណ្ដាលភ្លៀងកែដើរណោតអេមកតើអីហ៎ហ៎អាម៉ាម៉ាហ៎ទីទីណែតារោហ៊ីងតារោហ៊ីងមួយឆ្កែបងប្អូនតារោហ៊ីងតារោហ៊ីងតារោតាមពីងតាមពីងអេហោបាត់តាហើយរាមឯងប៉ុនអត់យំលន់ហ្នឹងអឺចូលចូលដារោហ៊ីងដារោហ៊ីងអូអីអីគេចេះអូគីគូគីគូត្រុកយ៉ាចាចាគីគូត្រុកយ៉ាប៉ិនប៉ិនដំរីមួននេះហ៎អូទឹកខោមហូនទឹកហូរ
ៀងធ្លាក់លៀងធ្លាំងមិនមិនអឺ